Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbishrahli sadri wa yassirli amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. Tapi syukur layam nakun cupu Allah subhanahu wa ta'ala salawat neng salam le nabi yang sallallahu alaihi wasallam semtlayam nakun dal kena kamaka masjid hai neng kena kamaka ribjam sekha salani lang jang akhni daban duit petam kumnit mengkaji sekha salani lang hai ko semtlayam nakun dal ពុកម៉ែបងប្អូនទាំងអស់មីមីអងអងដែលបានមកចូលរួមសិក្ខាសាលានេះដែលធ្វើឲ្យសិក្ខាសាលានេះប្រកបដោយប្រសិទ្ធភាពខ្ពស់ប្រធានបទដែលយើងនឹងលើកយកមកបន្តទៅទៀតនេះតេតតងនឹងកតបកិច្ចនៃការបួសដែលយើងហៅថាហ្វរឌូបួសគឺជាហ្វរឌូ ដែលភាសាដែលយើងធ្លាប់ឮពីដើមមកហៅថាហ្វរឌូហើយក្នុងភាសាខ្មែរយើងហៅថាកតបកិច្ចគឺជាកិច្ចការដែលយើងត្រូវតែធ្វើដាច់ខាតមិនអាចខានបានមុននឹងយើងចាប់ផ្ដើមចង់រំលឹកបងប្អូនយើងបន្តិចតេតតងនឹងនិយមន័យនៃការបួសដោយយើងបានដឹងទាំងអស់គ្នាហើយថាការបួសនៅក្នុងភាសាអារ៉ាប់មានន័យថាតម ឬក៏អំណត់មានន័យថាតអញ្ចឹងនៅក្នុងច្បាប់អ៊ីស្លាមដូចយើងដឹងហើយថាអ៊ីស្លាមអល់ឡោះបានបញ្ចុះកូរ៉ានជាភាសាអារ៉ាប់អញ្ចឹងរាល់អត្ថន័យនៃពាក្យដែលយើងប្រើក្នុងអ៊ីស្លាមទាំងអស់តែងតែមានទំនាក់ទំនងជាមួយនឹងភាសាអារ៉ាប់ យើងអត់អាចយកភាសាផ្សេងមកបកស្រាយភាសារបស់អ៊ីស្លាមបានទេយើងត្រូវយកខ្លឹមសារភាសាអារ៉ាប់ទៅយកខ្លឹមសារភាសាអារ៉ាប់អញ្ចឹងនៅក្នុងភាសាអារ៉ាប់ពាក្យបួសដែលនៅក្នុងភាសាអារ៉ាប់ហៅថាសោមឬក៏ស៊ីយ៉ាមមានន័យថាការតមទាំងអស់ដោយមិនគិតថាតមចំណីអាហារតមពាក្យសម្ដីតមគឺឲ្យថាតមគឺគេប្រើថាពាក្យសោមឬក៏ស៊ីយ៉ាមហើយនៅក្នុងច្បាប់អ៊ីស្លាម នៅពេលដែលគេនិយាយពាក្យថាបួសឬក៏និយាយពាក្យថាសោមឬក៏ស៊ីយ៉ាមចង់សម្ដៅថាគឺជាការតមរាល់ប្រការទាំងឡាយដែលនាំឲ្យខូចបួសគឺជាការតមរាល់ប្រការទាំងឡាយដែលនាំឲ្យខូចបួសចាប់ពីពន្លឺសរះបាទណាពេលសម្រាប់យ៉ាងសុបុពន្លឺសរះ បានន័យថានៅពេលយប់គឺផ្ទៃមេឃនឹងងងឹតហើយនៅពេលជិតភ្លឺនៅពេលដែលគេវាំងសុបុះនឹងមានពន្លឺសដេកត្រង់នៅជើងមេឃបើយើងមើលនៅក្នុងភូមិស្រុកយើងប្រហែលជាមើលមិនឃើញទេប៉ុន្តែបើនៅទីវាលយើងនឹងអាចមើលឃើញតីសនៅលើនៅជើងមេឃពេលដែលរះឡើងចាប់ផ្ដើមដល់វកទូគេត្រូវឲ្យបួសហើយ ចាប់ដើមដល់វត្តទូដែលគេត្រូវឲ្យបុះហើយហើយការបាំងក៏ត្រូវបាំងនៅពេលនោះដែរការបាំងត្រូវបាំងនៅពេលហ្នឹងយើងមិនអាចបាំងមុនហ្នឹងឬក៏ក្រោយនោះទេយើងមិនអាចបាំងមុនហ្នឹងឬក្រោយហ្នឹងទេហើយអមជាមួយនឹងការញៀត
Om chư muội nưng ca ni ta nay tha jeung tom avai da nom khoy bua doch chi chumnai aha tuk ka rum rumnai chư muội propon nưng phsei phsei tiet da chi praka nom a khoy bua jeung tom nau praka nưng chap pi tei mai so nưng reh laung rohot da thngai lich rohot da thngai lich thngai lich trum na oh pel គេ ឲ្យ យើង តอม ត្រឹម ហ្នឹង ឯង យើង អាច ទទួល ទៀន បាន ពេល ហ្នឹង ដែល យើង ហៅ ថា ស្រ័យ បួស ហើយ ការ ធ្វើ បែប នេះ ត តែ មាន ការ នៀត ប្រសិន បើ យើង មិន នៀត មិន សះ ទេ បួស របស់ យើង ហ្នឹង នៀត ដែល មាន ន័យ ថា ការ តាំង នៅ ក្នុង ចិត្ត តើ យើង តាំង ចិត្ត ដើម្បី បួស អត់ បើ យើង មិន បាន តាំង ចិត្ត បួស ដើម្បី ជា ការ ធ្វើ ឥបាដត ទៅ ចំពោះ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា ទេ ទោះបី យើង អត់ អាហារ Jeung ot ay ko doy ko ot ban pyaoy dai pi pruh jeung mot man tang chat tha ka tom robos jeung ni dambei korop tam bot banchia da Allah ban dao ta ne ni niyom manai nei ka bu tam roye niyom manai ni jeung aat dok hot chi rukon dae jeung taeng tae rop Sembah yang jeung mien rukun Islam jeung mien rukun Islam iman jeung mien rukun iman sembah yang jeung mien rukun sembah yang hai ka buh ni ko mien rukun buh doch ni dai enceng ka buh ni keu jeung aich dok chea rukun ban tam royeak niyom manai mnyeng enceng rukun buh ni mien tae 2 te rukun buh mien tae 2 te ti 1 keu niat គឺ ការ តាំង ចិត្ត របស់ យើង ថា យើង នឹង ធ្វើ អី នៅ ពេល ថ្ងៃ ស្អែក យើង នៀត ពី យប់ ទៅ យើង បាន ត្រៀម អា មី មី គាត់ អ្នក ធ្វើ ម្ហូប នោះ ក៏ បាន ត្រៀម អា ស្អែក ព្រឹក ស្អែក នេះ ត្រូវ មាន ចំណី អី ខ្លះ រៀប ចំ តាម បាយ ដើម្បី រៀប ពី ឲ្យ ហើយ ពី ល្ងាច ព្រឹក ឡើង គាត់ នឹង រៀប ចំ ដើម្បី ទទួល ទាន អាហារ បួស ដើម្បី ត្រៀម បួស អញ្ចឹង គឺ យើង តាំង ចិត្ត ថា យើង នឹង បួស បួស ដើម្បី អី ដើម្បី អល់ឡោះ ការ តាំង ចិត្ត យើង បួស នឹង បួស អី គេ បួស ফরযু ខែ រ៉មាឌន បួស ফরযু ខែ រ៉មាឌន តើតើ នឹង ការ នៀត យើង គួរ នៀត សម្រាប់ មួយ ខែ ពេញ យើង គួរ នៀត សម្រាប់ មួយ ខែ ពេញ បាន ន័យ ថា មិន វាយប់ ទេ យើង គួរ នៀត បាន ន័យ ថា យើង តាំង ចិត្ត យើង ថា យើង នឹង បួស ក្នុង ខែ រ៉មាឌន នេះ ចាប់ ពី ថ្ងៃ ទី 1 រហូត ដល់ ថ្ងៃ ចុង ក្រោយ មួយ ខែ ពេញ នឹង ទី 1 បន្តមក ទៀត យើង គួរ នៀត ជា រៀង រាល់ យប់ បាញ់ ថា ព្រឹក ឡើង ថា ស្អែក ឡើង យើង នឹង បួស យើង ចាប់ រាប់ អស់ ស្អែក បួស នៀត ដូច យើង ដូច យើង បញ្ជាក់ មិន ចឹង ថា យើង តាំង ចិត្ត ឲ្យ បាន ច្បាស់ លាស់ ថា យើង នៀត ធ្វើ អី គេ បួស បួស អី គេ បួស វ៉ាយប ឬ ក៏ បួស ফরযু ខែ រ៉មាឌន ដែល ជា រុកន អ៊ីស្លាម របស់ យើង ដើម្បី អី អត់ មាន ដើម្បី មនុស្ស អួត ថា អូ អញ បួស ដែរ ដើម្បី ធ្វើ បាប ខ្លួន ឬ ក៏ ដើម្បី សម្រក ទម្ងន់ ដើម្បី បចោះ គីឡូ អី អត់ ទេ ដើម្បី អល់ឡោះ ពី ព្រោះ ជា កតបកិច្ច ដែល អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា ដាក់ ឲ្យ ធ្វើ បែប នេះ ទើប យើង ក្លាយ ជា អ្នក ដែល បួស ទើប យើង ក្លាយ ជា អ្នក ដែល មាន អ៊ីម៉ាន ទើប យើង ក្លាយ ជា អ្នក ដែល តកវ៉ា ជា អ្នក ដែល ខ្លាច ព្រោះ អល់ឡោះ អំពាវ នាវ នៅ ក្នុង កូរ៉ាន យា អៃយូហាឡាឌីណ អាម៉ានុ អោ បណ្ដា អ្នក ដែល មាន អ៊ីម៉ាន bởi dân phương mình trâm trâu thế dân mình toàn chơi không chùm nông nè đã miễn đi màn đi hai dân còn nâng mình toàn tự tu lập nơi cá tóc quá đã bên bậc cọt này nít tế tô nâng ca niết đòi sẵn khai sẵn khai và tôi mà tiết cư dân tóm à hà rư có tóm tức đà nè dì ai khai tha bọc ca đà nôm ai khôi bua tiếng ọ bọc ca đà nôm ai khôi bua chắp bì bê bần lưu xò rè nà bê bần lâm nâng rồi hốt tự đó ngay lịch ni rukun ti 2 rukun ti 2 hai prakar da nom ma khoy bua da jeung ban dang hai ka hop bai rư ko chumnai aha phsei phsei rư tuk da jeung ni yi oy khlai tha nom oy chol robos khang krau da mien chi molecule da mien chi rup rieng pro doch pe kha phsai khlan ពេលដែលចូលទៅមិនដាច់បួសទេលើកលែងតែផ្សែងហ្នឹងខ្លាំងពេកដែលមានជាម៉ូលេគុលដែលមានម៉ូលេគុលគឺផ្សែងដែលសម្រាយតិចមានធាតុដែលមានធាតុ
chol tới khnông pu roba jeung tam royek phlau chomho phlau chomho phlau chomho mien ai phlau muat chmoh phlau chomho na tae ke sat tung ta phlau chomho rư ko phlau bat tam royek phlau chomho cheng kra pi nu mun nom oy dach bu te kra pi nu mun nom oy dach bu te doch kia dae ka chuh chiem pinit sokkhapheap mun nom oy dach bu te ka chak thnam mun nom oy dach bu te leuk leng tae thnam kamlang pe kla pet kot chak thnam chumnuoy kamlang cheng thnam chumnuoy kamlang nom oy dach bu ពីព្រោះវាចូលក្នុងប្រភេទហូបបាយអុកអុយដែរការប្រើថ្នាំដែលបើកម្លាំងនាំឲ្យដាច់បួសក៏ប៉ុន្តែការប្រើថ្នាំផ្សេងផ្សេងមិននាំឲ្យដាច់បួសទេមិននាំឲ្យដាច់បួសទេនេះគឺជាការយើងរំលឹកដោយសង្ខេបតើតូននឹងប្រការដែលនាំឲ្យខូចបួសហើយមុនហ្នឹងក៏យើងបានទួនយើងក៏បានបញ្ជាក់ដែរដូចជាស្ត្រីមានរដូវអីគឺនាំឲ្យខូចបួសដែរអញ្ចឹងគឺជាមូលហេតុតែរៀបរៀងយើងមិនអាចឲ្យយើងពោះទេចំពោះស្ត្រីអញ្ចឹងយើងបានដឹងត្រួសត្រាសហើយយើងគ្រាន់តែរាប់បន្ថែមទៀតបន្តមកទៀតការពោះនៅខែរ៉ាម៉ាឌនដូចយើងបានដឹងហើយថាគឺជាហ្វរឌូគឺជាកាតព្វកិច្ចដែលយើងត្រូវបំពេញវាគឺជារុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមទាំង5ជារុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមទាំង5គឺការពោះនៅក្នុងខែរ៉ាម៉ាឌនហើយការដែលថាបួសគឺជាហ្វរឌូគឺជាទស្សនៈឯកភាពគ្នារវាងមូស្លីមទាំងអស់ដែលយើងហៅថាអ៊ីជម៉ាដែលយើងហៅថាអ៊ីជម៉ាពីព្រោះនៅលើដុនយ៉ានេះគ្មាននរណាម្នាក់ដែលដឹងថាខ្លួនឯងជាអ៊ីស្លាមហើយដែលបដិសេធថាបួសមិនមែនកាតព្វកិច្ចអត់មានទេបួសមិនមែនជារកុនអ៊ីស្លាមអត់មានទេតើណាអញ្ចឹងអ្នកដែលថាបួសមិនមែនរកុនអ៊ីស្លាមយើងដឹងមិនមែនអ៊ីស្លាមឃើញជាចំណុចដែលងាយងាយបន្តមកទៀតតើតូននឹងដាលីលតើតូននឹងផតាដូចយើងបានដឹងហើយដែលទួនទួនយើងបានលើកឡើងគឺអាយ៉ាត់កុរអានដែលយើងបានមើលឃើញទាំងអស់គ្នាបន្តមកទៀតយើងមានហាឌីសក៏ប៉ុន្តែយើងសំរំលងដោយសារពេលវេលាយើងសំរំលងហើយអាយ៉ាត់កុរអានតើតូននឹងនបីយើងសល្លោះអ៊ីស្លាមដែលនិយាយប្រាប់អំពីរកុនអ៊ីស្លាមទាំង5ដែលអ៊ីស្លាមត្រូវបានសាងឡើងនៅលើ5ប្រការដែលយើងបានដឹងហើយយើងអាចសំរំលងបានបន្តមកទៀតកាតព្វកិច្ចនៃការបួសខែរ៉ាម៉ាឌនត្រូវបានអល់ឡោះដាក់ជាកាតព្វកិច្ចនៅក្នុងខែសាបានខែនេះខែដែលយើងនៅកំពុងនៅនេះគេហៅថាខែសាបាននៅឆ្នាំទី2នៃហិជរ៉ានៅឆ្នាំទី2នៃហិជរ៉ាបានន័យថាបន្ទាប់ពីណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានហិជរ៉ាបានភៀសខ្លួនពីមាឌីណាមកកាន់បានភៀសខ្លួនពីមក្កាមកមាឌីណាបានរយៈពេល2ឆ្នាំបាននៅឆ្នាំទី2ចុះឆ្នាំទី1គាត់មានបួសខែរ៉ាម៉ាឌនទេគាត់អត់ទាន់បានបួសខែរ៉ាម៉ាឌនទេប៉ុន្តែការបួសមានហើយប៉ុន្តែការបួសមានហើយដំបូងណាប៊ីយ៉ូសឡឡោឯសាំបួសខែអត់ថ្ងៃអាស៊ូរ៉ាហើយបួសជាប្រចាំខែ3ថ្ងៃក្នុងរយៈពេល1ខែអញ្ចឹងប្រចាំខែហ្មងមួយខែគាត់បួសឲ្យបាន3ថ្ងៃបាននេះឆ្នាំទី1គឺហ្វរឌូដែលគាត់ធ្វើនឹងប៉ុណ្ណឹងមិនតន់បួសខែរ៉ាម៉ាឌនមួយខែដូចដែលយើងបួសសប្តាហ៍នេះទេអញ្ចឹងនៅឆ្នាំទី2អល់ឡោះស៊ុបហានតាអាឡាបានបញ្ចុះអាយ៉ាត់កូរ៉ាននេះអាយ៉ាត់កូរ៉ានដែលយើងសូត្រមិញហើយកតាបកិច្ចបួសក៏បានជាប់ឬក៏បានជាប់កតាបកិច្ចសម្រាប់បងប្អូនមូស្លីមទាំងអស់បន្ទាប់ពីនោះមកអញ្ចឹងបន្ទាប់ពីឆ្នាំទី2មកគ្មាននរណាម្នាក់បកាយបានថាអេអញមិនបាច់បួសបានអត់មានទេដូចយើងលើកឡើងអំបាញ់មិញហើយបន្ទាប់ពីនោះមកណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបួសចំនួន9ដងខែបួស9ដងខែរ៉ាម៉ាឌនពីព្រោះដូចយើងដឹងហើយណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងមាឌីណាបាន10ឆ្នាំទេឆ្នាំទី1ក៏បានបួសដែរនៅឆ្នាំទី2ក្នុងខែសាបានគាត់បានទទួលកាតព្វកិច្ចឲ្យបួសអញ្ចឹងគាត់បួសបាន9ដងគាត់បួសបាន9ដងបន្តមកទៀតយើងចង់លើកចំណុច
ចំពោះអ្នកដែលគាត់មិនបានបួសអ្នកដែលគាត់អត់បានបួសតើច្បាប់អ៊ីស្លាមគាត់កំណត់យ៉ាងដូចម្ដេចអ្នកអត់បួសសោះដល់ខែបួសក៏គាត់ហូបព្រលឹមឡើងនៅតុកាទីព្រលឹមឡើងនៅតុកាហ្វេខែអត់បួសក៏អញ្ចឹងខែបួសក៏អញ្ចឹងធម្មតាតែនេះការច្បាប់អ៊ីស្លាមកំណត់យ៉ាងដូចម្ដេចចំពោះបុគ្គលបែបនេះគាត់ថាគាត់អ៊ីស្លាម ប៉ុន្តែគាត់អត់បានទទួលយកកាតព្វកិច្ចបួសដោយដាក់អ៊ីស្លាមដល់តៃគាត់បានធ្វើទេអញ្ចឹងអ្នកដែលមិនបួសយើងបែងចែកទៅជាពីរអ្នកដែលមិនបួសយើងបែងចែកជាពីរប្រភេទគាត់អត់បួសដោយសារមូលហេតុអីទីមួយប្រសិនបើគាត់មិនបួសនេះតែគាត់យល់ថាការបួសនេះមិនមែនជាកាតព្វកិច្ចទេ បានគេគាត់មិនទទួលស្គាល់ថាវាជារកុនអ៊ីស្លាមទេអញ្ចឹងប្រសិនបើគាត់យល់បែបនេះគេមិនចាត់ទុកថាជាអ៊ីស្លាមទេតើណាបានគេថាគេចាត់ទុកថាជាកាហ្វីរទោះបីគាត់ឈ្មោះមូហាំម៉ាត់ឈ្មោះយូសុហឈ្មោះអាប់ដុលឡោះឈ្មោះអីក៏ដោយទោះបីគាត់នាំកាលីម៉ាស់ក៏ដោយតើណាប៉ុន្តែគាត់ថាហេបួសនឹងមិនមែនកាតព្វកិច្ចអញត្រូវបួសទេ អញ្ចឹងគាត់មិនខ្លាយជាអ្នកអ៊ីស្លាមទេតែសារគាត់បដិសេធរុកុនមួយក្នុងចំណោមរុកុនអ៊ីស្លាមទាំង 5 នេះប្រភេទទី 1 អ្នកប្រភេទទី 2 គាត់ទទួលស្គាល់អញ្ចឹងហើយថានឹងរុកុនអ៊ីស្លាមប៉ុន្តែអញបួសអកើតដោយសារមូលហេតុផ្សេងៗដែលគាត់លើកឡើងហើយមូលហេតុដែលគាត់លើកឡើងនេះមិនស្របទៅនឹងច្បាប់ដែលគេអនុញ្ញាតឲ្យគាត់ប៉ាបួសឧទាហរណ៍ដូចអ្នក អ្នកខ្លះគាត់ត្រូវធ្វើដំណើរអ្នកខ្លះគាត់មានជំងឺគាត់អត់មានមូលហេតុស្របច្បាប់ដែលគេអនុញ្ញាតឲ្យប៉ាបួសទេប៉ុន្តែគាត់ប៉ាដោយចិត្តឯងប៉ុន្តែគាត់ទទួលស្គាល់ថាជាកាតព្វកិច្ចអញ្ចឹងអ្នកបែបនេះប្រភេទទី 2 នេះយើងនៅទទួលស្គាល់ថាគាត់ជាអ៊ីស្លាមជាបងប្អូនរបស់យើងដដែលបានន័យថាគាត់មិនខ្លាចជាកាហ្វីរទេ យើងនៅទទួលស្គាល់ថាគាត់ជាអ៊ីស្លាមដដែលក៏ប៉ុន្តែយើងបារម្ភយើងបារម្ភខ្លាចថ្ងៃក្រោយទៅនោះគាត់នឹងធ្លាក់ចូលទៅក្នុងប្រភេទអ្នកដែលមិនមែនអ៊ីស្លាមដោយមិនដឹងខ្លួនពីព្រោះយើងឧទាហរណ៍ថានៅក្នុងក្រុមហ៊ុនមួយឬនៅក្នុងអង្គការមួយនៅក្នុងកន្លែងមួយដែលគេដាក់បទបញ្ជាផ្ទៃក្នុងឲ្យបុគ្គលិកគេធ្វើ ឃើញគេមានតួនាទីរៀងៗខ្លួនឲ្យធ្វើនៅពេលដែលបុគ្គលិកណាម្នាក់គាត់មិនបានបំពេញកាតព្វកិច្ចដែលគេដាក់ឲ្យធ្វើឲ្យត្រឹមត្រូវតាមអ្វីដែលប្រធានចង់បានតាមអ្វីដែលអង្គការចង់បានអញ្ចឹងគាត់នឹងមានសិទ្ធិលុបឈ្មោះក្នុងពេលណាមួយក៏បានដែរអញ្ចឹងការដែលគាត់ទុកជាបុគ្គលិកដដែលការដែលគាត់នៅបើកប្រាក់ខែឲ្យដដែលគឺជាមនោសញ្ចេតនា ប៉ុន្តែគាត់មិនមានសិទ្ធិទាមទារទីតេពីព្រោះគាត់មិនបានបំពេញកាតព្វកិច្ចបួសអាយគាត់មិនបានបំពេញកាតព្វកិច្ចដែលគាត់ត្រូវបំពេញក្នុងនាមជាបុគ្គលិកនៅក្នុងក្រុមហ៊ុននោះឬក៏អង្គការនោះអញ្ចឹងប្រធានអង្គការឬក៏ប្រធានក្រុមហ៊ុនក៏មានសិទ្ធិលុបចោលស្មារតីក៏បានដែរអញ្ចឹងចំណែកដូចគ្នាដែរអ្នកដែលមិនបានបួសគាត់ទទួលស្គាល់ថាគាត់មានកាតព្វកិច្ចរបួសប៉ុន្តែគាត់មិនបានបួសតែមូលហេតុផ្សេងៗដែលគាត់រកលេស អញ្ចឹងយើងមិនដឹងថាគាត់នឹងធ្លាក់នៅពេលណាប៉ុន្តែយើងនៅទទួលស្គាល់ថាជាបងប្អូនជាពោះមួយអ៊ីស្លាមយើងដដែលយល់ទេចំណុចហ្នឹងតទៅទៀតការបួសខែរ៉មាដនយើងដឹងហើយថាយើងត្រូវបួសក្នុងខែរ៉មាដន យើងចង់រំលឹកអំពីថាធ្វើយ៉ាងម៉េចយើងដឹងថាដល់ខែរ៉មាដនច្បាប់កំណត់ថាដល់ខែរ៉មាដនយើងមានវិធីសាស្ត្រតែ២ទេគ្មានទី៣ទេនេះបើយោងតាមមាសាប់ឆាហ្វីអ៊ីក្នុងមាសាប់ឆាហ្វីអ៊ីគាត់កំណត់យកវិធីសាស្ត្រតែ២គត់ទី១ការមើលឃើញកូនខែនៃខែរ៉មាដន មកការមើលឃើញចំណិតដួងខែនៃខែរ៉មាដនហើយការមើលខែរ៉មាដននេះនៅពេលណានៅថ្ងៃទី 5 ថ្ងៃទី 29 ខែសាបាន
ថ្ងៃទី 29 ខែ ឆាបាន ហើយ ក្នុង ឆ្នាំ នេះ ថ្ងៃទី 29 ខែ ឆាបាន ត្រូវ នឹង ថ្ងៃ អាទិត្យ អញ្ចឹង ល្ងាច ថ្ងៃ អាទិត្យ នឹង យើង ត្រូវ មើល ខែ ប្រសិន បើ យើង មើល ឃើញ យើង នឹង កំណត់ បួស នៅ ថ្ងៃ ច័ន្ទ ប្រសិន បើ យើង មើល មិន ឃើញ ទេ យើង ចូល ដល់ វិធី ទី 2 អញ្ចឹង វិធី ទី 1 យើង ត្រូវ មើល ឃើញ កូន ខែ អញ្ចឹង ប្រសិន បើ យើង មើល អត់ ឃើញ យើង ត្រូវ គម្រប់ ឬ ក៏ បំពេញ ខែ ឆាបាន នេះ ឲ្យ គ្រប់ 30 ថ្ងៃ នឹង វិធី ទី 2 ប្រសិន បើ យើង មើល អត់ ឃើញ ទោះ ដោយ វិធី ណា ក៏ ដោយ យើង មើល អត់ ឃើញ ដោយ សារ តែ មេឃ ល្ងឹត ឬ ក៏ មើល អត់ ឃើញ ដោយ សារ តែ យើង អត់ មាន ឧបករណ៍ មើល ទំនើប អត់ ប្រកាន់ នេះ អល់ឡោះ ប្រាប់ ក្នុង កូរ៉ាន ថា ម៉េច ឡា យុកាលីហ្វុល្លោហ៊ូ នាហ្វសាន អិលឡា វុសអាហា អល់ឡោះ មិន បង្ខំ នោណា ម្នាក់ ឲ្យ ធ្វើ លើស ពី លទ្ធភាព របស់ ខ្លួន ទេ មិន ដាក់ បន្ទុក ឲ្យ ធ្វើ លើស ពី អ្វី ដែល យើង អាច ធ្វើ បាន ទេ អញ្ចឹង យើង ធ្វើ បាន ប៉ុណ្ណ ា យើង យក ប៉ុណ្ណឹង យើង អត់ ទាន់ មាន ឧបករណ៍ ទំនើប យើង មើល នឹង ភ្នែក ប្រសិន បើ យើង មាន ឧបករណ៍ ទំនើប អាល់ហាំឌូលីលឡាហ៍ មើល មិន ឃើញ យើង រួច បញ្ចប់ របស់ យើង ថាណេ អញ្ចឹង យើង រំលឹក ឡើង វិញ ពី វិធី ទី 1 យើង មើល ខែ ប្រសិន បើ មើល មិន ខែ យើង ត្រូវ គម្រប់ ខែ ឆាបាន ឲ្យ បាន 30 ថ្ងៃ បាទ ដូច យើង ដូច ឧទាហរណ៍ ខែ ឆ្នាំ នេះ ប្រសិន បើ យើង នៅ ល្ងាច ថ្ងៃ អាទិត្យ ហ្នឹង យើង មើល អត់ ឃើញ បាទ នេះ ថា យប់ ល្ងាច ថ្ងៃ អាទិត្យ យប់ ថ្ងៃ ច័ន្ទ ព្រោះ នៅ ពេល ដែល ថ្ងៃ លិច ក្នុង ច្បាប់ វិស្រាម ត្រូវ បាន រាប់ ថា ថ្ងៃ ច័ន្ទ ហើយ ចាប់ ពី ថ្ងៃ លិច តើ អញ្ចឹង យើង ប្រើ ថា ល្ងាច ថ្ងៃ អាទិត្យ យប់ ថ្ងៃ ច័ន្ទ នៅ យប់ ថ្ងៃ ច័ន្ទ ប្រសិន បើ យើង មើល ឃើញ យើង បួស ថ្ងៃ ច័ន្ទ បើ មើល មិន ឃើញ យើង បង្គ្រប់ ខែ ឆាបាន 30 ថ្ងៃ គឺ ត្រូវ បួស នៅ ថ្ងៃ អង្គារ ហើយ ដាលីល តើតើនឹង ដាលីល គឺ ហាឌីស របស់ នាប៊ី យើង សល្លល្លោហ៊ូ អាឡៃហ៊ី វ៉ាសាឡាំ បាន មាន ប្រសាសន៍ ថា សូមូ លីរុយ៉ាទីហ៊ី វ៉អ្វទីរុ លីរុយ៉ាទីហ៊ី ហ្វៃន ហុម្មា អាឡៃគុម ហ្វអ្គមីលូ អិដដាត ឆាបាន 30 មាន ន័យ ថា ចូល ពួក អ្នក បួស នៅ ពេល ឃើញ វា ឃើញ អី គេ ឃើញ ខែ ហ្នឹង ឃើញ កូន ខែ ហ្នឹង ហើយ ស្រ័យ នៅ ពេល ដែល ឃើញ ខែ ដែរ អញ្ចឹង នៅ ពេល ដែល ស្រ័យ បួស ក៏ យើង ត្រូវ មើល ដូច គ្នា ដែរ នៅ ពេល ដែល ស្រ័យ បួស យើង ត្រូវ មើល ដូច គ្នា ដែរ ប្រសិន បើ បាំង មើល មិន ឃើញ ត្រូវ បំពេញ ខែ ឆាបាន ឲ្យ បាន 30 ថ្ងៃ ត្រូវ បំពេញ ខែ ឆាបាន ឲ្យ បាន 30 ថ្ងៃ អញ្ចឹង តើតោង នឹង ការ មើល ខែ នៃ ខែ រ៉ាម៉ាឌន តើ មើល ក៏ ឃើញ ទាំង អស់ គ្នា បាន ចាត់ ទុក ថា ចូល ខែ រ៉ាម៉ាឌន ឬ ក៏ យ៉ាង ម៉េច អញ្ចឹង ប្រសិន បើ មាន នរណា ម្នាក់ ដែល យើង អាច ទុក ចិត្ត បាន អ្នក ដែល យើង អាច ទុក ចិត្ត បាន គាត់ ហ៊ាន តានី អាង ចំពោះ មុខ អល់ឡោះ ថា គាត់ បាន ឃើញ តែ ម្នាក់ យើង អាច ទទួល ស្គាល់ ថា ចូល ហើយ ខែ រ៉ាម៉ាឌន តើ យើង អាច ទទួល បាន ហើយ តែ ម្នាក់ ទេ ចំពោះ ការ ចូល ខែ រ៉ាម៉ាឌន ក៏ ប៉ុន្តែ ចំពោះ ការ ស្រាយ បួស ចំពោះ ការ ចេញ បួស គឺ យើង ត្រូវ ទាមទារ ឲ្យ មាន សាក្សី 2 អ្នក យើង ត្រូវ ទាមទារ ឲ្យ មាន សាក្សី 2 អ្នក បាន ន័យ ថា អ្នក ដែល យើង ទទួល ស្គាល់ ថា អាច យក ជា ការ បាន ហើយ គាត់ តនី អាង ថា គាត់ បាន ឃើញ 2 អ្នក តើ ថា បាន ឃើញ 2 អ្នក ឡើង តើប យើង ទទួល ថា បាន ចូល ដល់ ខែ រ៉ាម៉ាឌន ក៏ ប៉ុន្តែ កិច្ច ការ អស់ នេះ មិន មែន ជា ទូ នីតិ របស់ យើង ទេ តើ កិច្ច ការ ថា កំណត់ យក បាន ឬ ក៏ មិន បាន គឺ ជា ទូ នីតិ របស់ គណៈ ដឹក នាំ ជាន់ ខ្ពស់ នៃ សាសនា អ៊ីស្លាម អញ្ចឹង ទូ នីតិ របស់ យើង យើង ជួយ មើល ខែ ពី ព្រោះ គាត់ បាន ប្រកាស គាត់ បាន ប្រកាស តាម លិខិត ជូន ដំណឹង របស់ គាត់ មក នាំ គ្នា មើល ខែ ប្រសិន បើ ឃើញ មិន ឃើញ ជូន ដំណឹង ដល់ គាត់ អញ្ចឹង គាត់ នឹង វាយ តម្លៃ តើ អ្នក ដែល ជូន ដំណឹង ដល់ គាត់ ថា ឃើញ ណា អាច យក យក ជា ការ បាន អត់ តើ អញ្ចឹង គាត់ នឹង វាយ តម្លៃ ហើយ យើង ជា សាមញ្ញ ប្រជាជន សាមញ្ញ យើង ចាំ រោម ចាំ ទទួល ដំណឹង ពី គាត់ ប្រសិន ថា បួស យើង បួស ថា ស្រ័យ យើង យើង ស្រ័យ ដែល អល់ហាំឌូលីលឡាហ៍ តាំង ពី កក កើត នៃ ម៉ាស៊ីត នេះ ឡើង យើង មិន ដែល ធ្វើ ឲ្យ ខុស ពី ការ ណែ នាំ របស់ គណៈ ដឹក នាំ ជាន់ ខ្ពស់ នៃ សាសនា អ៊ីស្លាម ទេ តើតោង នឹង ការ ចូល បួស និង ការ ចេញ បួស តើតោង នឹង ការ ចូល បួស ហើយ និង ការ ចេញ បួស បន្តមក ទៀត យើង សូម រៀបរាប់ ដោយ សង្ខេប
ដែលតួនយើងបានរៀបរាប់ហើយត្រុសត្រុសហើយតកតងនឹងថាតើការបួសនេះដាក់ជាប់កតាបកិច្ចទៅលើនរណាខ្លះការបួសទៅមួយទៀតការបួសជាប់កតាបកិច្ចលើនរណាខ្លះមកនេះថានរណាខ្លះក្នុងចំណោមអ្នកអ៊ីស្លាមនេះដែលមានកតាបកិច្ចត្រូវបួសតើមានកតាបកិច្ចត្រូវបួសទីមួយគឺគាត់នោះគឺជាអ៊ីស្លាម គឺជាអ្នកដែលកាន់សាសនាអ៊ីស្លាមជាអ្នកដែលមានពីកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះមូហាំម៉ាឌុរ៉ាស៊ូលឡោះដូចយើងរៀបរាប់មកមិញបើគាត់ទទួលស្គាល់ថាគាត់ជាអ៊ីស្លាមជាងគាត់ត្រូវមានកាតព្វកិច្ចមួយទៀតបួសប្រសិនគាត់មិនបួសច្បាប់វាដូចយើងរៀបរាប់ខាងដើមទី2អ្នកដែលមាន មានជំងឺសន្លប់គេអត់បញ្ចប់ទៅគាត់បួសទេអ្នកដែលសន្លប់អ្នកខ្លះគាត់មានជំងឺសន្លប់គេអត់បញ្ចប់ទៅគាត់បួសទេហើយដូចគ្នាដែរចាស់ជូរីដែលគាត់វែងវងវែងរហូតដល់គាត់អត់ដឹងអីសោះអ្នកខ្លះគាត់វែងមួយផ្លេតមួយផ្លេតក៏ផ្លេចអានឹងអត់អីទេគឺគាត់នៅជាប់កាតព្វកិច្ចបួសធម្មតាបើគាត់មានការផ្លេចភ្លាំងបន្តិចបន្តួចអត់អីទេគាត់ត្រូវបួសដដែលប៉ុន្តែអ្នកដែលវងវែងតែម្ដងចាស់ជូរីដែលគាត់វងវែងអត់ដឹងអីតែម្ដ
ហើយក៏មិនប្រយ័ត្នប្រកបចិញ្ចឹមចបអីទាំងអស់ព្រោះគាត់អត់មានអាកលតែនេះនេះចំណុចទី2ទី3យើងថាដល់អាយុដែលចាស់ចាស់ពីដើមគាត់ថាអ៊ីស្លាមមានអាកលដល់អាយុអញ្ចឹងដល់អាយុដោយការដែលការបង្ហាញលើកមុនអញ្ចឹងដែលមិនទួនក៏បានសួរហើយដល់អាយុចុះសម្រាប់អ៊ីស្លាមយើងគឺគេចាត់ទុកថាដល់អាយុនៅពេលដែលអាយុ15ឆ្នាំ ឬក្មេងនឹងមានចេញទៅកាមតាមរយៈការយុដេយុសបឬកាមរយៈការអ្វីផ្សេងៗឬក៏ក្មេងប្រុសឬក៏ក្មេងស្រីនឹងដូចគ្នាណាណាឬមានដោះរោមប្រភេទទាំងបុរសនឹងនារីហើយចំណែកនារីត្រូវថែមចំណុចមួយទៀត គឺមានឈាមរដូវអញ្ចឹងចំណុចទាំង3នេះឬក៏4នេះមានចំណុចណាមួយក្នុងចំណោមចំណុចទាំង3ទាំង4នោះចាត់ទុកថាដល់អាយុហើយតែយើងអាចនិយាយថាពេញវ័យហើយច្បាប់វិស្រាមចាត់ទុកថាពេញវ័យហើយបន្តមកទៀតអ្នកដែលមានសុខភាពល្អចំណុចទី4អ្នកដែលមានសុខភាពល្អអាចបួសបាន អ្នកដែលមានសុខភាពល្អដោយទួលយើងលើកឡើងមិញអញ្ចឹងថាអញ្ចឹងអ្នកដែលមានជំងឺគាត់មិនអាចបួសបានមិនជាប់កតាបកិច្ចត្រូវបួសទេអ្នកដែលមានជំងឺមិនអាចបួសបានអាចច្បាស់ណាមានជំងឺមិនអាចបួសបានអញ្ចឹងអ្នកដែលមានជំងឺអាចបួសបានបួសទៅដែរតែនេះអ្នកដែលមានជំងឺមិនអាចបួសបានមិនវាយប់លើគាត់បួសទេ ប៉ុន្តែប្រសិនបើគាត់ជានៅពេលណាវាយប់លើគាត់ត្រូវបួសសងវិញនៅពេលនោះថាណាវាយប់លើគាត់ត្រូវបួសសងវិញនៅពេលនោះប៉ុន្តែប្រសិនបើគាត់អាចបួសបានគាត់បួសទៅអត់មានផ្ដល់គ្រោះថ្នាក់ប៉ះពាល់ដល់សុខភាពរបស់គាត់ទេអត់មានធ្វើឲ្យគាត់លំបាកទេមិនធ្វើឲ្យជំងឺរបស់គាត់យូរជាទេបានន័យថាបួសក៏បានមិនបួសក៏បានបានន័យថា បុះក៏អត់បញ្ហាដល់សុខភាពរបស់គាត់មិនបុះក៏អត់បញ្ហាដល់សុខភាពរបស់គាត់អញ្ចឹងគាត់ត្រូវតែបុះដដែលប៉ុន្តែបើបុះក៏បើគាត់បុះទៅនាំឲ្យគាត់យូរជាបុះទៅនាំឲ្យជំងឺរបស់គាត់កាន់តែធ្ងន់ធ្ងរគេអនុញ្ញាតឲ្យគាត់ប៉ះបុះតែនេះគាត់គេអនុញ្ញាតឲ្យគាត់ប៉ះបុះក៏ប៉ុន្តែគេតម្រូវឲ្យគាត់បុះសងវិញនៅពេលដែលគាត់ជាពីជំងឺអញ្ចឹងយើងសូមស្រោតតិចណា បន្តមកទៀតទីចំណុចទី5គឺអ្នកដែលនៅមូលដ្ឋានអ្នកដែលនៅមូលដ្ឋានបានន័យថាអ្នកដែលមិនចេញដំណើរពីភូមិស្រុកទៅឆ្ងាយទេនៅពេលដែលគាត់ចេញដំណើរឬក៏ធ្វើដំណើរដោយមានទុរៈមិនមែនធ្វើដំណើរដោយសារជិលបួសទេឲ្យលឺទួនថាហេអ្នកធ្វើដំណើរអត់បួសទេអញ្ចឹងអញចេញដំណើរតិចទៅដើម្បីជិលបួសហើយចាំមកវិញអញ្ចឹងឯណា អ្នកបែបនេះមិនអនុញ្ញាតទេអញ្ចឹងនៅឧទ័យយើងនៅបាត់ដំបងនៅទៅមានទុរៈគេត្រូវហៅឡើងទៅភ្នំពេញគេត្រូវហៅឡើងទៅសៀមរាបគេត្រូវហៅឡើងទៅណាអញ្ចឹងគាត់ទៅគេអនុញ្ញាតឲ្យគាត់ប៉ាបួសប្រសិនបើគាត់បួសទៅនោះធ្វើឲ្យគាត់លំបាកក្នុងការធ្វើដំណើរ
ប្រសិនបើគាត់បួសធ្វើឲ្យគាត់មានការលំបាកក្នុងការធ្វើដំណើររបស់គាត់នោះគេមិនបើយកឲ្យគាត់បួសទេប៉ុន្តែបើគាត់អាចបួសបានគាត់បួសធម្មតាបើគាត់អាចបួសបានគាត់បួសធម្មតាតែប្រសិនបើបួសទៅពិបាកហើយយើងដឹងខ្លួនឯងទេពេលធ្វើដំណើរមានការលំបាកអញ្ចឹងគេអនុញ្ញាតឲ្យគាត់បាក់បួសប៉ុន្តែនៅពេលដែលគាត់មកដល់ផ្ទះវិញគាត់ត្រូវបួសសងវិញគាត់ត្រូវបួសសងវិញ នៅពេលដែលគាត់ឈប់ធ្វើដំណើរយើងត្រូវបួសសងវិញតាមថ្ងៃដែលគាត់អត់បានបួសបើគាត់ធ្វើដំណើរ3ថ្ងៃគាត់ត្រូវបួសសងវិញ3ថ្ងៃត្រូវបួសសងវិញ3ថ្ងៃទី6ដែលសំដៅលើចំពោះស្ត្រីស្ត្រីគេតម្រូវឲ្យគាត់បួសនៅពេលដែលគាត់ជ្រះស្អាតអំពីឈាមរដូវ សម្រាប់ស្ត្រីទូទៅហើយនឹងជ្រះស្អាតអំពីឈាមនីហ្វាសសម្រាប់ស្ត្រីដែលទើបនឹងសម្រាលកូនសម្រាប់ស្ត្រីដែលទើបនឹងសម្រាលកូនអញ្ចឹងអ្នកទាំងអ្នកដែលមានលក្ខខណ្ឌទាំងអស់នេះគឺជាប់កាតព្វកិច្ចឯអ្នកដែលខ្វះលក្ខខណ្ឌណាមួយក្នុងចំណោមលក្ខខណ្ឌទាំងអស់នេះមិនបើយកលើគាត់ត្រូវបួសទេដោយដែលយើងរៀបរាប់មកខាងដើមដោយយើងរៀបរាប់មកខាងដើម ហើយតកតងនឹងច្បាប់ទាំងអស់ដែលយើងបានលើកឡើងដោយសង្ខេបហើយបញ្ញត្តិបញ្ញត្តិដោយមិនបានលើកឡើងអំពីដាលីលទេពីព្រោះពេលវេលាមិនអំណោយផលច្បាប់ទាំងអស់ដែលយើងបានលើកឡើងនេះយើងបានដកស្រង់ចេញពីឯកសារយោងទាំងអស់នេះគឺឯកសារយោងទាំងអស់នេះភាគច្រើនគឺជាឯកសារយោងនៅក្នុងមាធាបឆាហ្វីអ៊ីដូចជាហ្វីកុលម៉ាន់ហាជីអាល់មាធាបអ៊ីម៉ាមឆាហ្វីអ៊ី អល់មុតាម៉ាត់ហ្វីលហ្វិកហ៍ឆាហ្វីអ៊ីអត់តាហ្វីអ៊ីដិលម៉ាត់ហ្វីអ៊ីដិលម៉ាត់អល់ហ្គាយ៉ាទីវ៉ាត់តាក្រីបគឺជាម៉ាត់តានអាប៊ូស៊ូជាដែលនៅក្នុងម៉ាត់ហ្វីលហ្វិកហ៍ឆាហ្វីអ៊ីទាំងអស់គេទទួលស្គាល់ម៉ាត់តានអាប៊ូស៊ូជាជាភាសាអារ៉ាប់ហើយក៏មានការបកប្រែជាភាសាម៉ាឡេមកច្រើនដែរម៉ាត់តានអាប៊ូស៊ូជាហ្នឹងហើយនៅក្នុងនោះដែរមានគីតាប موسوعة فقهية المجسرة في الكتاب والسنة المطهرة لكن يجي روم تنغ مذهب تنبون هنا كنون دا الفقه المجسر في دو الكتاب والسنة دا جنج دوي كرسون كتكا ساسنا ني عرب سعودي هنا كنون دا من كتاب فصول في السيام والتراوية والزكاة دا كتاب نجي سنخيب دا تونو شمب نكا بو هاي دوي بيبليا គេកំណត់ឲ្យត្រឹមហ្នឹងអញ្ចឹងយើងសូមបញ្ចប់នៅត្រឹមនេះហើយសូមអាហ្វដល់បងប្អូនទាំងអស់គ្នាសូមអធិស្ឋានប្រសិនបើយើងនិយាយទៅនោះមានការលើសខ្វះឬក៏មានការឆ្គាំឆ្គងយ៉ាងណាគឺសូមមេត្តាមអាហ្វសារិបុមាអាហ្វ ហើយនឹងសុំទូអំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសុំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបន្តជីវិតរបស់យើងអាចជួបនឹងខែបួសដល់ពិសិដ្ឋខាងមុខនេះហើយនឹងសុំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសុំទទួលយកអាម៉ាល់អ៊ីបាដាតរបស់យើងដែលយើងបានប្រឹងប្រែងធ្វើកន្លងមកហើយអាម៉ាល់អ៊ីបាដាតដែលយើងបានតាំងចិត្តថានឹងធ្វើនៅក្នុងខែបួសនេះ ហើយនឹងសូមពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានឹងសូមប្រមូលផ្ដុំរបស់យើងប្រមូលផ្ដុំយើងទាំងអស់គ្នានៅក្នុងសូរ្យការបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅថ្ងៃគីយ៉ាម៉ាត់ដោយដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាបានប្រមូលផ្ដុំរបស់យើងនៅក្នុងថ្ងៃនេះវ៉ាស៊ុបហានាកុលឡោហ៊ុមមហាំឌីកាវ៉ាស្ហាដូអាឡាអ៊ីឡាហ៊ីឡាអន្តវ៉ាអស្តាហ្វីរូកាវ៉ាទូប៊ូអ៊ីឡៃវ៉ា
ก็สู้เรียนด้วยเด็กกว่าทองจังตรงนี้เอาเยอะเพราะนั้น